อรจุนฟอร์ดบักบอได้บัดไว้จำนะมันเนี่ยบ้านในดังท่ามันเป็นอากาศให้คือมีอรจุนมันเครื่องเตี้ยบักจะรักตึกนี้ให้บ้านบัดเชนฉลองเพลิงเติมอรจุนบักกอดจับฟรังมันทอยหรือเบื้องก็เติมอรจุนปีเครื่องเตี้ยบักปีกร้อยทั่วอรจุนบักกอดคอยขาดกูดขังกร้อยหายกอดมันเตรียมฝมดองโนเต้ฟอมเติมแต่รวยคลุ่นปันตาอรจุนเล็ดฟิเอาเอ็ดใบรอยมันพร้อมเอาเตยเต้อ้างแต่เมียกรมฮอนตเนรับรองจีเดดอกไฟจะเติมบัดไว้จำนะบ้านโทรศัพท์ให้ก้อนหมกดอบ้านเตรียมเตี้ยฝมดองวิ่งจะเติมอรจุนเล็ดฟิแต่ปีเครื่องจีเนเชนฟอร์อรจุนฟอร์ดบรรจับเรื่องมันใบเครื่องบกเนี่ยใบเครื่องต่อตือเนี่ยจังซองแต่ลือลานแต่มวยจ้ามันตะบังฟอร์ดก็ท่าก็เดฟ้าก็ออกเฟอได้นะก็ท่าเลยบัดฟองไอเต้รวยคล้วนตือแต่เดฟ้าแต่เล็ดฟินั่นก็คอยขาดเชิงก็ท้ายเอาเมียนตือนะจ้าบกไปคอยเกย์ไอ้เดเอาเมียนตือนะเวจังตือขังฟอร์ดนั่นก็ท่าบัดทำบัดตือนะจังฟองยมมองตืออันที่แมนจ้าแมนแต่จ้าใส่เรื่องอันเมียนท่าอันนี้ไอ้บกไปคอยเกย์ให้ลานยังคอยคลั่งให้หนึ่งฟอร์ดนั่นคืออัดคอยออยฟอร์ดซองเลยนะตามปิดไม่บ่อยรวมเต้าขังมาจากรถยนต์ฟอร์ดเนี่ยก่อนใหญ่เท่าตีมุ้ยก็แต่ทำไมเต้าจอบเต้านะผู้กอดก็ยุลธาเสือมุกเสือมุกปันแต่ตัวใบกอดเสือมุกอันเนี้ยบกไปคอยcái khóจังกินใหญ่ไปเรื่องกำเลียดในกาบกกำเลียดในกาบากจังบ้านเนี่ยไอ้เต้ากำเลียดประมาณโดยซะคือเอากำเลียดนี่เชี่ยเวียงกับเอาทับเป็นอะไรกี่ขังมุกบ่ยืงกี่ชุบติดเงาะไอ้มุ้ยยืงไปคอยนึกไปเกี่ยวพริกบกกระดอยvà bữa tới bữa sinh gì cầm liếp ta mà quay đây bắp lại cho chương cô kịp bàn cháy cứ dương ai chập răng toàn tôi bây giờ múc giữ ấy cái đòi bàn chắc mà đây ta Ford cầm múc Lucy cái đá còn bọc tới ruồi ai rồi thấy thằng coi đấy bọc coi tiền chẳng pi thằng coi đấy son từ lư Ford cho nênผมai cái tàu chẳng ai chẳng xong mọi bong ôn là chia bộ đọt bao giờ để pra yên yến á yên chấm ní cái chi mục ở trong cái chi chập răng bẩn toan yang na cả đôi cái cái khác cái chập răng bẩn toan họ giữ ai mùi chẳng dương bốc cái bị coi đang ta dương kho hai ba đang kho hai cầm giấy thầy này ai chụp thôi thôi nhoi mẹ nhưng chập răng mình toan thì dương giấy chẳng ai hạt Paul dương mưa giấy chẳng ai và ta đọc cái kết bị lâu bám dương bốc cái bị coi son ai đã bất kỳ phom tàu ấy nâng phom hay tàu ấyเลยปีลูกมานะอัดบ้านจะเบียบได้ถ้าเอาประมาณจ้าผมเอากี่เตาเว้ยเอากี่ชุบจำยนเลยเด้อบ้านก่อนตามปิดก่อนก็รอได้ยมมาตามสนับเพียซาบอกหอมมาจ่ารถยนต์ฟอร์ดนั่นนะบางก่อนยัยก็มีอย่างnàyก่อนออนแลกเลี้ยงก็ตาเต้ายมเต้าไอ้เดี๋ยวพวกยมอเสือมุกได้เห็นไหมตัวก็พอตัวหนึ่งเป็นแต่ชิบับชอบงอดปัดนะผมไงค่อยภาษาตะเนี่ยมุกที่ตะเลียจังเอากี่เต้ายังโคยก็โคยเจ้าไม่ใช่ว่ายังบกกูไปโคยหนึ่งvàต่อเตี้ยจ้าเจ้าเติมมาเรื่องเตี้ยการในเจงไปพักฟีฝรั่งคลางเปจีมาโตบงเวงพลื้ตื่นวิ่งตื่นมอกเราดูกับมกเลยมาโตเต่าหอยมาวิ่งเต่าหอยมาวิ่งว่าก็เป็นตัวเพียมดังละอมือมาแต่โอนว่าเราวันนี้ตระบ้ามาเชียร์ร้อนประเทศเคยในกับมกเลยมาโตในกระดาษเพลโดยมนุษย์ล่ำធ្វើឲ្យប្រជាពលរដ្ឋរត់ទៅប្តឹងសមត្ថកិច្ចចុះទៅដល់លើកដាក់ចិញ្ចើមផ្លូវវិញទើបដឹងថាស្រវឹងវង្វេងផ្លូវមិនដឹងថាទៅផ្ទះតាមផ្លូវណាក៏ចេះតែជិះម៉ូតូត្រឡប់ទៅវិញទៅមករហូតទប់ដៃចកោតលែងជាប់ដូរផ្កាប់បុកតែម្ដងកាលពីវេលាម៉ោង 9:55 នាទីយប់ថ្ងៃទី 30 ខែកញ្ញាមុខដេប៉ូលក់ឈើចាន់រះចំចៅតាមមហាវិថីហ្វាប៉ារ៉ូហ្វីភូមិព្រៃជីហ្វាសង្កាត់ចំចៅខណ្ឌពោធិ៍ហ្វានជ័យបរិះដៃស្រវឹងមានឈ្មោះហ្វីមហៀបអាយុគឺ29 ឆ្នាំមើលរបស់ជាងដែកស្នាក់នៅម្ដុំហ្វូនកាណាឌីយ៉ាភូមិត្រពាំងថ្លឹងខណ្ឌពោធិ៍ហ្វានជ័យស្រុកកំណើតនៅខាងខេត្តព្រៃវែងជិះម៉ូតូគប់ជ្រុងពណ៌ទឹកប៊ិចបានឲ្យដឹងថាមុនពេលដែលកើតហេតុគាត់ចេញពីធ្វើការបានតែផឹកហ្វីជាមួយមិត្តភ័ក្តិនៅភូមិចំពោះវត្តរហូតស្រវឹងជោគជាំទៅត្រឡប់ទៅផ្ទះវិញខណៈដែរស្រវឹងខណៈដែរផឹកហ្វ្រាស្រវឹងហើយគាត់វង្វេងផ្លូវទៅផ្ទះបានជិះតាមផ្លូវហ្វាប៉ារ៉ូហ្វីពីលេខតកាដោយជិះបាត់ត្រឡប់ចុះឡើងទៅវិញទៅមករកផ្លូវទៅផ្ទះនឹងអត់ឃើញជាច្រើនត្រឡប់តបស្មារតីក៏លែងជាប់បណ្ដាលឲ្យដួលផ្កាប់មុខនៅលើម៉ូតូស្លាប់ស្ដុងស្ដឹងធ្វើឲ្យអ្នកធ្វើដំណើរប្រទះឃើញបែបនេះបានរត់ទៅរាយការណ៍ប្រាប់ឲ្យសមត្ថកិច្ចចុះទៅដល់លើកយកទៅដាក់នៅចិញ្ចើមផ្លូវដឹងខ្លួនវិញបានសូមអង្វរសមត្ថកិច្ចឲ្យគេត្រឡប់ទៅផ្ទះវិញផងឲ្យមានអ្នកគេខត់
ចាប៉ុន្តែសមត្ថកិច្ចអូខតមែនប៉ុន្តែសមត្ថកិច្ចមិនអនុញ្ញាតឲ្យទៅទេដោយសារតែឃើញស្រវឹងខ្លាំងពេកបានទូរស័ព្ទឆែករកលេខក្រុមគ្រួសារឃើញលេខដែលប្រពន្ធទូរស័ព្ទចូលជិត40ដងប៉ុន្តែពេលដែលសមត្ថកិច្ចតាក់ទងទៅប្រពន្ធវិញទូរស័ព្ទនិយាយស្ដាប់គ្នាអត់បានទៅទៀតកម្មជើងខោទៅទឹកជោគបែបនោមជើងនេះរត់តែអត់ឃើញតែអត់ឃើញទៅមកដេកលើម៉ូតូបដ ாய் ចាហ្វុំបសមត្ថកិច្ចហើយទៅសួរមិនកិច្ចខ្ញុំវិញអូនោះតែបងអត់ទេជើងអត់ទេកោតយល់ហើយប្រពន្ធអូពូឲ្យពូមើលហើយប្រពន្ធនោះទេចូលហើយនិយាយគ្នាអត់បានទេព្រោះឡើងតែរ៉េបព្រោះ40ដងអើឲ្យលោកហើយលេងសិតតែចឹងបានគេថាដល់សវឹងខ្លាំងមែនទែនមានអ្នកសវឹងខ្លាំងមួយគេសួរចាហើយទៅឆ្លើយត្រូវចាគេថាមើលលោកឯងនិយាយឲ្យច្បាស់មកសវឹងប៉ុណ្ណឹងហើយចានៅពេលដែលយើងសវឹងប៉ុណ្ណឹងតើយើងសប្បាយបំផុតនៅពេលណាអូចាហើយតើយើងដែលភ័យបំផុតនៅពេលណាចាឆ្លើយទៅខ្ញុំដូចអត់ស្គាល់ដឹងដែរហើយនៅពេលឆ្លើយនឹងមិនឆ្លើយនៅមួយយ៉ាងមកវាដែរសវឹងឲ្យឆ្លើយទៅថានៅពេលដែលខ្ញុំភ័យបំផុតខណៈពេលដែលខ្ញុំមានស្រីប្រពន្ធមកតាន់អូភ័យបំផុតអាហ្នឹងនៅពេលដែលខ្ញុំសប្បាយបំផុតគឺពេលដែលខ្ញុំភ័យប្រពន្ធជឿអូយ៉ាងអូយយ៉ាងគូរៀនតាមសវឹងឲ្យនិយាយទៅឯងចូលត្រង់ភ្លាមជុំសវឹងនិយាយត្រូវវាត្រូវប៉ុណ្ណឹងភ័យផុតពេលប្រពន្ធមិនតាន់ភ័យមែនពេលមានស្រីភ័យមែនបែបឲ្យប្រហោងពួកឲ្យថ្លន់មកឡើងផ្លេកភ័យផុតពេលគួយមួយស្រីហើយនឹងប្រពន្ធមកតាន់អូយនឹងមិនចេះដល់សម័យមើលរូបភាពមកសក់ចេះខ្មោចឡងទៀតជាងសត្វឆ្លុះទៀតសត្វឆ្លុះគេដេញទៀតតែនេះវាសប្បាយបំផុតពេលនិយាយកក់ឲ្យប្រពន្ធជឿនិយាយអញ្ចឹងធ្វើឲ្យប្រពន្ធដឹងហើយប្រពន្ធលែងជឿស្អីទាំងអស់បាត់ហើយចាដល់អញ្ចឹងទៅបាទតើមករឿងទៀតណាចាមកករណីទៀតស្រវឹងចេះតែជាប់ស្រវឹងរហូតរវល់តែកលេចមើលអ្នកស្រវឹងជិះម៉ូតូដួចាជិះម៉ូតូដួបានទៅតាក់ដៃចង្កូតចាដួជ្រុះកំភ្លើងអូជិះម៉ូតូតាក់ដៃចង្កូតដួជ្រុះកំភ្លើងបរិមម្នាក់ស្រវឹងហ្វ្រាជិះម៉ូតូបុកខឿនចិញ្ចើមផ្លូវដួបែកក្បាលសន្លប់មួយសន្ទុះដល់ខ្លួនវិញអត់ព្រមឡើងរថយន្តទៅព្យាបាលធ្វើឲ្យម៉ូតូពីរគ្រឿងរវល់តែមើលបរិមស្រវឹងនោះបានជិះម៉ូតូទៅតាក់ដៃចង្កូតគ្នាបណ្ដាលឲ្យជ្រុះកំភ្លើងខ្លីមួយដានកាលពីវេលាម៉ោង 12 អាធ្រាត្រថ្ងៃទី 30 ខែកញ្ញាចំណុចផ្លូវលេខ 57 កែមហាវិថីម៉ៅហ្វេតុងសង្កាត់បឹងកក់ទី 1 ខណ្ឌចំការមនជាហ្វ្រៃសង្កាត់បឹងកេងកងទី 1 ខណ្ឌចំការមនទៅបឹងកក់ហើយប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលដែលកើតហេតុបរិសម្នាក់ជិះម៉ូតូគប់ជ្រុងពណ៌ទឹកប៊ិចក្នុងស្ថានភាពស្រវឹងត្រេតត្រោតបើបពីការតលេចហើយមកដល់ចំណុចខាងលើបានរេចង្កូតទៅបុកខឿនចិញ្ចើមផ្លូវបណ្ដាលឲ្យដួបែកក្បាលសន្លប់ស្ដុះស្ដង្ត្រូវបានអ្នកឃើញហេតុការណ៍ទូរស័ព្ទហៅរថយន្តសង្គ្រោះដោយទៅព្យាបាលតែជនរងគ្រោះដឹងខ្លួនវិញបានដើរត្រេតត្រោតមិនព្រមទៅព្យាបាលនោះទេគណៈពេលនោះគ្រោះថ្នាក់ចរាចរណ៍ចាកំពុងតែមានមនុស្សចាគណៈដែលគ្រោះថ្នាក់ចរាចរណ៍មានអ្នកចោមរោមមើលតាមផ្លូវនោះធ្វើឲ្យម៉ូតូពីរគ្រឿងម៉ាក Honda Dream និង Fino បើកបោពីការតលិចមកដល់រវល់តែកលេចមើលដែរនោះធ្វើឲ្យតាក់ដៃចង្កូតគ្នាដួលតែមិនមានររបួសទេគ្រាន់តែជ្រុះកំភ្លើងខ្លីមួយដើមនៅកន្លែងកាត់ហេតុចានាំគ្នារើសឡើងលឿនហើយជិះចេញទៅបាត់តែចឹងដែរបាទអរគុណទូទាំងជនលើនេះដល់ម៉ោងសម្រាប់ទៅហើយសូមពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តទៀតបាទ